បាទសូមគោរពសូមជំរាបសួរបាទខ្ញុំលើកយកលើកយករាយសីប្រចាំឆ្នាំទាំង12បាទរាយសីប្រចាំឆ្នាំទាំង12អញ្ចឹងឆ្នាំទាំង12ប្រចាំខែដុល្លារបាទឆ្នាំខែ10បាទខែ10នេះហាញបាទអញ្ចឹងសម្រាប់ឆ្នាំរបស់សម្រាប់អឺឆ្នាំមនុស្សប្រុស បាទរេសីប្រចាំ12ខែរេសីប្រចាំ12ខែអញ្ចឹងខ្ញុំលើកយកលោកអ្នកដែលកើតតាំងពីខែ1រហូតដល់ខែ12បាទសម្រាប់លោកអ្នកដែលកើតខែ1រេសីប្រចាំខែ10បាទអញ្ចឹងមើលខែ10លោកអ្នកនេះយ៉ាងមិនដែរសម្រាប់លោកអ្នកដែលកើតខែ1រេសីខែ10បាទអញ្ចឹងលោកអ្នកអាចនឹងខ្លះដោ ដែលកលែងរកស៊ីឬតោបឬកាផ្ទៀះឬកាហាងផ្សេងផ្សេងអញ្ចឹងទៅអាចនឹងផ្លាស់ប្ដូរទីតាំងរកស៊ីឬក៏លោកអ្នកដកវិចិត្តទៅកលែងឆ្ងាយផ្សេងផ្សេងបាទអញ្ចឹងលោកអ្នកត្រូវមានចិត្តអត់ធន់បន្តិចព្រោះអីខែនេះយើងរៀងអន់បន្តិចបាទហើយប្រយ័ត្នដែរបញ្ហាចាញ់បោកគេបាទ ឬក៏អ្នកដតៃនឹងចង់ធ្វើបាតយើងជំនាននេះយើងបាទអញ្ចឹងសម្រាប់លោកអ្នកដែលកើតខែ2រាសីខែ10បាទលោកអ្នកស្ថិតនៅលេខអ្នកមានបាទបើនៅលាវបាទអាចនឹងដល់គូសកអបាទសម្រាប់អ្នកមន្ត្រីរាជការអញ្ចឹងក៏មានអ្នកធំជួយមិនគ្រប់បំរង អសម្រាប់យើងបាទអាចទទួលមុខរបរមុខតម្លែងល្អល្អសម្រាប់អ្នករស់ស៊ីប្រកបមុខរបរជួញប្រៃលក់លោដាច់បាទប្រកបមុខរបរបាទត្រូវសម្ដេចបានរបបរបរទិញវត្ថុមានតម្លៃផ្សេងផ្សេងបាទដូចជាផ្ទះដូចជាឡានដូចជាដីបាទសម្រាប់លោកអ្នកដែលកើតនៅខែ3បាទខែ3រៀបសីលោកអ្នកខែ10នេះ ប្រយ័ត្នមានបញ្ហាផ្សេងផ្សេងបាទនឹងត្រូវផ្លាស់បដូរផ្ទះឬផ្លាស់បដូរមុខរបរផ្លាស់បដូរទីកន្លែងបាទហើយបបើបោះសូមប្រុងប្រយ័ត្នបាទសូមប្រុងប្រយ័ត្នប្រយ័ត្នមានបញ្ហាបាទរឿងបញ្ហាចរាចរបាទផ្សេងផ្សេងនឹងប្រយ័ត្នចាញ់បោកគេបាទមានទីប៉ុនបោកលុយគេបោកកាក់យើង សម្រាប់ ਲੋ កអ្នកដែលកើតនៅខែ4បាទខែ4រស្មីខែ10ស្ថិតនៅលេខសិដ្ឋីបាទលេខសិដ្ឋីអាចប្រកបមុខរបរធំដុំគ្រប់បែបយ៉ាងសម្រាប់ស្រ្តីនៅលីវក៏អាចនឹងដល់គូសកលផងដែរនឹងឈានចូលដល់ការរៀបមង្គលការដែរបាទនឹងសម្រាប់មន្ត្រីរាជការនឹងឡើងបន្តស័ក្តិធំតែត្រូវតមតិនយកចិត្តទុកដាក់ប្រយ័ត្នមានបញ្ហាបាទ ប្រយ័ត្នមានបញ្ហាបាទអញ្ចឹងមកធ្វើដំណើរប្រយ័ត្ននឹងបញ្ហាចរាចរណ៍ហាមបាទហាមឡើងទីខ្ពស់ដូចជាចដើដើរដើមឈើអីផ្សេងផ្សេងប្រុងប្រយ័ត្នប្រយ័ត្នមានបញ្ហាហើយបើបើបោឲ្យបើបោយឺតយឺតបាទលោកអ្នកនឹងមានរបបរបរធំដូចជាត្រូវទិញទះบ้านដីบ้านឡានบ้านនិងវត្ថុមាសពេជ្រកែវកងទ្រព្យសម្បត្តិផ្សេងផ្សេងបាទ សម្រាប់លោកអ្នកដែលកើតនៅខែ5ស្ថិតនៅលេខកើតຕົកបាទលេខកើតຕົកវល់ខ្វាយលំបាករឿងបញ្ហាលុយបានលុយមកហើយចំណាយចាយវាមិនគ្រប់បាទសម្រាប់លោកអ្នកដែលកើតខែ6នៅសីខែ10នេះបាទស្ថិតនៅលេខឫទ្ធិបាទស្ថិតនៅលេខឫទ្ធិបាទសម្រាប់ពួកដែលនៅបរោះដែលនៅលាវបាទសម្រាប់អ្នកប្រុសបរោះដែលនៅលាវអាចនឹងដល់គູ້សកលរី ការបានបាទហើយប្រឡងក៏ប្រឡងជាប់មុខតំណែងចូលមហាវិទ្យាល័យផ្សេងផ្សេងអីហ្នឹងក៏ប្រឡងជាប់ឬក៏ប្រឡងជាប់នៅការងារផ្សេងផ្សេងបាទសម្រាប់មន្ត្រីរាជការឡើងដល់ឋានៈធំបាទមានអ្នកធំពីលើហ្នឹងស្រឡាញ់យើងបាទអឺសម្រាប់អ្នករស់ស៊ីជួយប្រែកประกอบមុខរបរឡើងទុនបាន100%បាទឡើងទុនបាន100%និងត្រូវទិញបានធះដីឡាននិងវត្ថុមានតម្លៃផ្សេងផ្សេងបាទ សម្រាប់លោកអ្នកដែលកើតនៅខែ7បាទកើតនៅខែ7កើតនៅខែ7ដែលសិ័យខែ10ស្ថិតនៅលេខអ្នកមានមានអ្នកធំជួយជំនប់កម្រងបាទអាចទិញបាទទិញផ្ទះទិញឡានទិញដីទិញវត្ថុមានដំណ ্লাই ផ្សេងៗក្នុងខែ10នេះបានបាទសម្រាប់លោកអ្នកកើតខែ8ដែលសិ័យខែ10នេះ សោមប្រងប្រយ័តប្រយ័តមានរឿងរាវចូលមកដល់ក្នុងផ្ទះក្នុងក្រុមគ្រួសារយើងហានធ្វើអំឡើឆ្ងាយបើកបោះយឺតយឺតបាទដោយប្រងប្រយ័តបាទនឹងមានអឺអ្នកតន្ត្រីមកប៉ុនប៉ងបោកទ្រព្យសម្បត្តិយើងឬបោកឲ្យយើងវិញ្ញាអ வை ផ្សេងផ្សេងសោមប្រងប្រយ័តសម្រាប់លោកអ្នកដែលកើតនៅខែ9បាទខែ9រាជិយ៍ខែ10រាជិយ៍កប់ពពកបាទ ស័យកម្ពុជាអាចទិញរបស់របរដូចជាផ្ទះដូចជាឡានដូចជាដីវត្ថុមានតម្លៃផ្សេងផ្សេងលោកអ្នកនឹងហូរចូលក្នុងខេត្ត10នេះបាទហូរចូលក្នុងខេត្ត10សម្រាប់បរិះអាចនឹងរីចូលមង្គលការរីអែមន្ត្រីរាជការអាចនឹងឡើងបនស័កធំបាទឬកផ្លាស់ដូរទីតាំងតរក្នុងកន្លែងខ្លាញ់សម្បូរលុយបាទ សម្រាប់លោកអ្នកដែលកើតខែ10រិសីខែ10នេះហាមធ្វើដំណើឆ្ងាយបាទបើធ្វើដំណើឲ្យបើកប ොර យឺតយឺតបាទប្រយ័ត្នឲ្យប្រយ័ត្នចាញ់បោកកេរបាទឲ្យប្រយ័ត្នមានបញ្ហាក្នុងក្រុមគ្រួសារឆ្លោះតោះតេងជាមួយប្តីប្រពន្ធឬញាតិមិត្តរបស់យើងបាទសម្រាប់លោកអ្នកដែលកើតខែ11បាទរិសីដាក់ខែ10ស្ថិតនៅលេខអ្នកមានបាទមានអ្នកធំឧបទ្រងបាទ យើងអ្នកធំនោះភាកច្រើនជាមនុស្សស្រីនាំលៀបយកឲ្យជាមនុស្សស្រីនាំលៀបយកមកឲ្យយើងបាទអញ្ចឹងខែល្អណាស់បាទបាទសម្រាប់ពលកអ្នកដែលកើតនៅខែ12ខែ12ស្ថិតនៅលេខអ្នកមានបាទសម្រាប់បរិភោគដែលនៅលីវដល់គូដែរបាទសម្រាប់មន្ត្រីរាជការអាចនឹងឡើងបនស័កនឹងមេធំស្រឡាញ់បាទហើយអឺ មានអ្នកធំចាំជួយយើងផងដែរបាទអញ្ចឹងខែឆ្នាំប្រចាំខែបាទឆ្នាំទាំង12លោកអ្នកកើតឆ្នាំទាំង12ប្រចាំខែ10បាទត្រូវមួយខែតុល្លារនេះបាទខ្ញុំសខេបដោយលោកអ្នកគ្រាន់តែមើលទៅដឹងលោកអ្នកឡើងចុះហើយលោកអ្នកប្រកបអាជីវកម្មមុខរបររើសស្យតានដែលខ្ញុំប្រាប់ទៅបាទអត់ខុសទេ គឺខ្ញុំមើលទៅបងខ្ញុំថាលេខសិទ្ធិគឺលោកអ្នករវមានបានតែម្ដងសល់ផ្ទះសល់ឡានសល់ដីតែម្ដងអញ្ចឹងលោកអ្នករងចាំយូរណាស់តម្រាំតែដល់លេខសិទ្ធិអញ្ចឹងយើងកំរដល់លេខសិទ្ធិណាស់ព្រោះអីលេខសិទ្ធិយូរយូរជួបម្ដងទេបាទដូចផ្ទះនេះជូកាលបងលោកអ្នកខ្វះប៉ុនបាទផ្ទះនេះតុលមិនបានទេបាទ យូជូកាល់គាត់ដល់ជិតស្លាប់អីបានគាត់បានផ្ទះបាទអញ្ចឹងផ្ទះផ្ទះនេះមិញចេះតែបានទេជូកាល់យើងបានហើយគឺមិនផិតថេដែរបានហើយក៏យើងប្របោតទៅវិញដែរអញ្ចឹងដើម្បីឲ្យបានជួបនឹងយើងតទៅយើងដល់អាយុដល់កាលខ្លួនយើងអញ្ចឹងខែទាំងដល់ពីនេះខ្ញុំសខែបបាទសម្រាប់ខែបរោះហ្នឹងលោកអ្នកកុំច្រឡំមើលខែបរោះប្រចាំខែបរោះ បានប្រចាំខែមិស្រីមិស្រីមិស្រីប្រុសវាស្នាផ្ទុយគ្នាអត់ដូចគ្នាទេបាទអញ្ចឹងបងលោកអ្នកមើលតើយល់ថាវិលអូនេះមានប្រយោជន៍សូមលោកអ្នកបាទជួយចុច subscribe និង share ផងហើយខ្ញុំនឹងចេញคลิปបន្តបន្តទៅទៀតលោកអ្នកនឹងបានតាមដាននៅបួនរបស់ខ្ញុំបាទអញ្ចឹងខែឆ្នាំនេះអាចបូកជាមួយការមើលខ្សែបាទដែររបស់ខ្ញុំដែរបាទអញ្ចឹងឆ្នាំ អាចនឹង50%បាទអញ្ចឹងអាចនឹងត្រូវ50%ជាមួយនឹងខ្សែបាត់ដៃ50%លោកអ្នកអាចនឹងមើលដឹងច្បាស់រឿងអនាគតលោកអ្នក100%បាទបាទអញ្ចឹងខ្ញុំគឺសំខាន់ខ្ញុំមើលខ្សែបាត់ដៃដែរបាទអញ្ចឹងយកអ៊ុនឆ្នាំបាទខែថ្ងៃបាទលោកអ្នកឆ្ងល់ហើយថាហេតុអីបាទឆ្នាំបាទឆ្នាំដូចនេះមានអ្នកក្រអ្នកមាន នឹងនៅលើខ្សែបាត់ដៃទៀតបាទនិយាយនៅលើខ្សែបាត់ដៃទៀតបាទអញ្ចឹងតោះយើងមើលខ្សែបាត់ដៃទៀតបាទនឹងថាអ្នកនោះខ្សែបាត់ដៃនឹងកម្រិតណាកម្រិតមហាសិទ្ធិឬសិទ្ធិឬអ្នកមានឬក៏អ្នកធម្មតាបាទអញ្ចឹងវាពាជ្ញនៅលើខ្សែបាត់ដៃទៀតបាទហើយបើយើងមានប្តីប្រពន្ធវាយត់យងគ្នាទៀតអញ្ចឹងយើងត្រូវថ្លឹងផលប៉ុនថ្លឹងផលប៉ុនប្តីប្រពន្ធមកទៀត បាទបងយើងនិយាយគ្នាទៅថាថ្លឹងរិស័យបាទថ្លឹងរិស័យបាទអញ្ចឹងគេហៅងោហេងបាទអញ្ចឹងវីដេអូនេះខ្ញុំសូមអរគុណនិងសូមជម្រាបលាដោយដោយគោរពពីចងាយសូមអរគុណនិងជម្រាបលា